បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដែនព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរស្មារតីយើងនៅអត្តបទប្រមានថ្មីមេទៀតហើយដែលមានចំណងជើងថាកាលពេចពិសីនៅក្នុងឈុតប្រពៃណីមួយនេះស្រស់ស្អាតប្លែកភ្នែកតែម្ដងជាការប៉ុណ្ណាដែលថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញតារាសម្ដែងកែវពេចពិសី បានបង្ហាញសម្រាប់ក្នុងឈុតបែបប្រពៃណីខ្មែរមើលទៅពិតជាសំសួននិងស្រស់ស្អាតជាខ្លាំងបន្ទាប់បីនាងមានវ័យច្រើនបន្តិចក្តីស្ថិតនៅក្នុងឈុតបែបប្រពៃណីខ្មែរព្រះនាងនាគគេសង្កេតឃើញថាកៅពេជ្រពិសីពិតជាស្រស់ស្អាតប្លែកជាពិសេសមើលទៅទន់ភ្លន់ជាខ្លាំងនៅតែមានការសរសើរពីសម្រាប់របស់តារាសម្ដែងរូបនេះពីសំណាក់អ្នកគាំទ្របន្តបីវ័យនាងជ្រេបន្តិចក្តី ជាស្ដែងសម្រាប់នៅក្នុងសម្លៀកបំពាក់នេះគេមិនទាន់ដឹងច្បាស់ថាកៅពេជ្រពិសីស្លៀកនៅក្នុងកម្មវិធីអ្វីឡើយគណៈកន្លងមកនាងធ្លាប់បញ្ជាក់ថានឹងទទួលការងារសិល្បៈវិញក្រោយផ្អាកមួយរយៈបាទពេលវិលចូលសិល្បៈជាថ្មីកៅពេជ្រពិសីមានរូបរាងធាត់ផ្លែជាងមុនតែយ៉ាងណាពេលនេះនាងបានព្យាយាមសម្រកគីឡូដោយការញ៉ាំអាហារទៅតាមការកំណត់ អ្វីដែលចាប់អារម្មណ៍មួយរយៈហើយដែរកែវពេជ្រពិសីបានប្រកាសវិលចូលសម្ដែងជាថ្មីតែនាងហាក់មិនព្រមទទួលការសម្ដែងជាដុំកំភួនអ្វីក្រៅពីលេចមុខនៅក្នុងកម្មវិធីមួយចំនួនរបស់ទូរទស្សន៍នានាតែប៉ុណ្ណោះក្រៅពីម្ចាស់សំអាងការពេលនេះកែវពេជ្រពិសីក៏ជាអ្នកលក់ផលិតផលរក្សាសម្រស់ម្នាក់ដែរនេះបើហេតុនេះបើទោះបីមិនប្រកបការងារសិល្បៈក៏នាងមិនមានបញ្ហាអ្វីនៅក្នុងជីវភាពឡើយ បាទអញ្ចឹងសម្រាប់អត្ថបទប្រមានតកតងទៅនឹងអ្នកនាងកែវពេជ្រពិសីក៏មានតែប៉ុណ្្នឹងជាមាត់សមគុណនិងសូមគោរពលា